จ้าสมสวัสดิ์กรรมการกิจสัมภาษณ์โคเรียเทราบิวตี้โชว์จ้าลูกละสไลด์นี้กัญญาในขนมเวทนี่คือจะเวทดอกพิเศษได้แต่ตัวบานการเทศนาพิบองปุ๋งชลานคลาเมนเต้นพิเศษสำหรับบอมโอได้จองเอารูปสำหรับบอยยิงสโรสอาร์ตไวคเมนก็ได้เชียร์เชียร์เรื่องจมูกในวิธีซาไทยแต่ซาตามใบทอมิเชียดได้มีการจุ่มเดือบจูนปีคามิเชียมโดไทยแต่ซาสำหรับเทราให้ในขนมไทยนี่ก็ยังมีการเจียนโจรวมจะปีสำนักวัตมีระบอสลับปากการนี่เดอะสโรสอาร์ตมวยดวงจ้าได้กับพงแต่ในชิดน
nhưng nát khi bị tia mau chà nhưng mình ai đang mùi đại tuấn tinh tròn khi nhỉ chà ôi nhưng khi nhưng cho chuyện một đôi đôi khi chà sốc sờ bay mồi sốc sờ bay thầm la thì ta vậy chà sốc sờ bay đôi khi đang được sốc sờ bay thì ta phố thảo lấy sạn ra ôi ở cồn chà mau thi ra ở đây men ta thi ra khi người ta sạn chung môn tôi tha gọi là sầm rõ miền đất sạn chung môn tôi tha dụ dương thầm la vì vọt đó nè anh dùng lời chở này chà ta dương bài học tung này chà bài dương sơn lịch bộ mình chả ơn đó nè chà ớt bà chô nè thì ta xa chương môn chà hãy khla khla bị kháng khnông mà mổ chà cái hàng môi chương môn cứ chua chua bị kháng khnông mà mổ ba tập đi nhẹ này bà ta chụm lục sấy cứ hiện lập với nhau chà cứ chanh xâm rõ lục sấy tì chà hai có khinh môn lời có xa play đài bì xe kìm dây tha lời cứ chà chanh riêng máu xa thôi sexy thay em tiết ông đã ban chấm hai vị thi ra ban chấm hai à lấy chấm hai mà tịch tịch nhá chà chắc nghĩ ta chụp chung môi nâng lục sợi thi ra tại ngóc nên đôi to từ xong thì sẽ xô lô sợ bài sợ bài nghe xa mình tê ôi ông cười cha ông cười cha vậy thì thằng đôi tha sầm rõ bên đôi tha ai bỏ để sợi dây vào sợi sạc khăng nha sợ bài chà sợ bài mục sạc khăng mình tê ok 요즘 저희 티아라에 오시는 분들이 직원들을 보면 힘이 막 생긴다는 말씀들 많이 하시는데 우리 닉자도 너무 열심히 일하고 닝월도 열심히 일하지만은 저희 직원들은 너무나 하루하루 바쁘게 지내는 게 이제 익숙해져서 조금이라도 한가하면 그게 너무 불편하다고 말할 정도로 직원들이 바쁘게 생활하고 있습니다. 손님이 올 때마다 너무 반갑게 직원들이 맞아주니까 손님들이 오히려 더 기분 좋게 케어를 받고 집으로 돌아가실 것 같습니다. 그다음에 nó cứ gọi chơi game ở chơi bây giờ bị sáu cam rồi có xua bị sầm nua đang sầm khan sầm khan chẳng cứ bây là tại chỗ này gọi chơi mò chẳng gọi bây để gọi tam đan anh chẳng cứ gọi miền trần nạp bài rom chia anh hay nâng rồi đà ra cái tiêu gọi chơi game chơi rum chẳng cứ đầm bay chia trần nạp bài rom hay nâng chạy chạy nâng ở đây tha bỏ miền tại tông nâng sầm rock cứ chia anh tên cha hay ở đà bay nhiều để gọi chơi mò nâng bây để gọi mà chụp nâng lục sợi hay nâng bút lực nó thề ra tết cứ cam tại ở miền lòng thay riêng cọ cái đang và thay tiền cha đấy cứ miền mình đang tiện tiện cái ta hay bị để quận chơi mò chẳng cứ bút cờ lớp cứ quật phơ ca phê chẳng cứ quật phơ ca du chân làm tên là thề ra tôi hay về để quật phơ chẳng cần đua rê tiện sầm đấy và rồi chúng mối nhiều hay nâng đăng vì đồng ca bọc nhiều chẳng về để tiện chung quận chơi mò cứ quận miền phía cọ cái đang mình tên cha cứ quận miền thả đồng riêng sợ vải chặt đấy ha để sai về để quận một phơ bút cờ lớp quật chơi yếm chân nam hay nâng chơi yếm ở đây ha đăng vì vậy để nhiều trong bàn chẳng cứ phía miền lòng thay số đồng ca phơ sầm cam hay nâng mối viên tiết bây để cột ở bộ cơ lực chứng đọc bê cột bằng biển như kháng á bằng đọc bê ngày nào để riêng tùm đế riêng niên tích của mình làm thang riêng thôn thọc để xảy từ lộp thơ ca đến chân đọc bê lọa bán phương mình thay riêng thôn thay bê bị đau dù chẳng á bằng xa chắc mà nhìn tới tổng ổn cứ đời xa tài thi ra cứ bà kẻ chà đo nơi sở bà cam đài trời trời trong cụ đài đò bọc ôn đài cột màu thi ra cột khơi xa khơi plate đời xa thi ra bà kẻ hay mùi tiết cứ phiếp xa mò trông rồi bà chạm đô thải ra xa xâm rạc thi ra chung đò tệm chôn chà ổng côn xâm rạc bọc ôn đài cập ôn tạ tạm đàn tê xa này chân thay đi cư đi dầm bí ca rùm lìa hà chân bà xin chì dân dầm bí ca rùm lìa hà dân chong đi dì xâm tạo tư lờ vầy đài chà 기초 대사량은 생명을 유지하기 위해서 우리 몸에서 매일 사용하는 에너지량이라고 생각하시면 되는데요. 음식을 섭취한 후에 칼로리를 에너지로 바꾸기 위해서 세포들이 일을 하는데 필요한 에너지이고 또 저희가 평상시 때 심장 박동이라든지 아니면은 숨쉬기 같은 몸의 기초 기능을 유지하기 위해서 필요한 것이 기초 대사량이라고 생각하시면 됩니다. 기초 대사량이 떨어지게 되면 자주 피곤하기도 하고요. 그다음에 조금만 뛰어도 숨이 차고 또 면역력이 훅 떨어져 감기라든지 병에 걸릴 수가 있기 때문에 기초 대사량을 꾸준하게 관리하시는 게 좋은데 나이 들수록 기초 대사량이 뚝뚝뚝 떨어지기 때문에 평상시 때 살이 찌고 고혈압이나 당뇨나 성인병들도 걸릴 수가 있습니다. 꾸준하게 기초 대사량 관리할 수 있는 저희 티아라에서 권해드리는 제품 플라세타 양태반입니다. 그다 전부 대통령 가름리 한그 영상 나올 때를
ការរំលាយហើយនៅក្នុងរាងកាយរបស់យើងព្រោះអីការរំលាយហើយរបស់យើងគឺពេលដែលរំលាយបានល្អគឺវាអាចជួយរក្សាអាយុជីវិតរបស់យើងនឹងគឺទៅមុខបន្តទៀតចា៎ហើយមួយទៀតគឺវាជាពេលដែលយើងរំលាយបានល្អទៅគឺវាអាចផ្ដល់ជាធម្មពលដើម្បីទ្រទ្រង់នៅក្នុងរាងកាយរបស់យើងក្នុងការធ្វើចលនាអីផ្សេងផ្សេងផងដែរអញ្ចឹងគឺចំពោះធម្មពលដែលយើងត្រូវការនឹងគឺយើងដើម្បីជួយសម្រួលដល់ដូចថាចង្វាក់បេះដូងរបស់យើងឬក៏ការដកដង្ហើមអីផ្សេងផ្សេងព្រោះអីបងប្អូនខ្លះគឺគាត់ដូចថាដើរតន្តិចឬក៏រត់តន្តិចគឺងាយនឹងហត់លឿនអស់កម្លាំងលឿនចាអញ្ចឹងគឺបើសិនជាប្រព័ន្ធរំលាយអាហាររបស់គាត់នឹងដំណើរការមិនល្អគឺវាអាចជួយការពារកុំឲ្យមានករណីទាំងអស់នឹងបានផងដែរចាហើយតាក់ទងនឹងការរំលាយអាហារនឹងគឺពេលដែរវាពេលដែលរំលាយបានល្អវាផ្ដល់ទៅធម្មពលនៅក្នុងរាងកាយរបស់យើងទាំងមូលជាពិសេសគឺវាជួយបំបែកជាតិកាឡូរីចេញប៉ុន្តែគឺបង្កើតជាធម្មពលមកវិញចាអញ្ចឹងបើសិនជាការរំលាយអាហាររបស់យើងនឹងរាងខ្សោយអត់ធ្វើបានល្អទេគឺធ្វើឲ្យយើងមានថារាងហត់ហើយអស់កម្លាំងចារាងល្វើយចាហើយនឹងវិញទៀតរត់ឬក៏ដើរតន្តិចគឺអស់កម្លាំងលឿនហើយនឹងងាយនឹងកត់ជំងឺផ្ដាសាយហើយនឹងប្រព័ន្ធភាពស្អាតរបស់យើងគឺវាមានការធ្លាក់ចុះចាហើយនឹងងាយនឹងកត់ជំងឺប្រចាំកាយអីផ្សេងផ្សេងឬក៏ជំងឺលើសឈាមឬក៏ជំងឺទឹកនោមផ្អែមឬក៏ជំងឺផ្សេងផ្សេងបន្ថែមទៀតផងដែរប៉ុន្តែបើសិនជាបងប្អូនអ្នកគាត់ជាពិសេសអ្នកគាត់អាយុកាន់តែច្រើនណាបងអញ្ចឹងការរំលាយអាហាររបស់គាត់គឺកាន់តែខ្សោយអញ្ចឹងគាត់អាចប្រឈមនឹងបញ្ហាជំងឺទាំងអស់នឹងអញ្ចឹងអ្នកដែលគាត់ចាប់ដើមអាយុច្រើនទៅគឺគាត់គួរតែធ្វើការថែទាំការរំលាយអាហារនឹងឲ្យបានល្អអានឹងជាការល្អហើយចំពោះរុកសៃតើគឺគាត់ចង់ណែនាំជាអាហារប៉ុននៅក្នុងជំនឿធារាដែលមានឈ្មោះថា placenta collagen អានឹងធ្វើពីតុងសុខឈាមហើយមាន collagen នៅក្នុងនឹងអញ្ចឹងពេលដែលយើងហូបទៅគឺជួយយើងក្មេងហើយមួយវិញទៀតគឺប្រព័ន្ធរំលាយអាហាររបស់យើងដំណើរការបានល្អអញ្ចឹងពេលទោះបីតែយើងអាយុរៀងចាស់ក៏ដោយប៉ុន្តែរូបរាងកាយរបស់យើងហើយនឹងប្រព័ន្ធរំលាយអាហាររបស់យើងគឺដូចយើងនៅក្មេងផងដែរចា៎ហើយមានកម្លាំងល្អចា៎អូល្អខ្លាំងមែនតើចា៎ហើយក៏ promotion discount ផលិតផល 40% ចា៎តើមានអត់ចောက်នៅមានចា៎ចាចង់សួរលោកសីបន្ថែមទៀតថាតើយើងមានវិធីសាស្ត្រអីនៅក្នុងការបង្កើនឲ្យមានការរំលាយអាហារបានល្អចា៎평상시에물을많이마시는습관은몸매관리와함께몸의건강을유지할수있게도와줄수가있습니다몸안의장기들이많이움직일수있게물을좀꾸준하게드시면은살도빠지면서몸안의독소제거에도많은도움을줄수가있는데요특히찬물을마시게되면기본적으로저희가몸이36도잖아요36도온도를유지하기위해서에너지를많이활용하기때문에살도빠지면서몸의열량을높일수가열량관리에많은도움을줄수가있고또살을빼는데도움을줄수가있습니다평상시물과함께저희티아라에서권해드린워터히아르를함께관리를하신다면아무래도몸도건강해지면서기초대사량도올릴수가있습니다គាត់ថាចំពោះវិធីដែលល្អប្រចាំថ្ងៃគឺការញ៉ាំទឹកឲ្យបានច្រើនជាប្រចាំចា៎ពេលដែលយើងញ៉ាំទឹកឲ្យបានច្រើនគឺវាអាចជួយថែរក្សារាងរបស់យើងហើយនឹងជួយឲ្យសុខភាពរបស់យើងនឹងដំណើរការបានល្អចា៎ហើយជាពិសេសគឺវាអាចជួយឲ្យផ្នែកគ្រឿងក្នុងរបស់យើងគឺវាដំណើរការល្អជាមួយគ្នាផងដែរហើយពេលដែលគ្រឿងក្នុងរបស់យើងដំណើរការបានល្អគឺធ្វើឲ្យកាឡូរបស់យើងក៏អត់ងាយឡើងដែរគឺវាអាចជួយស្រកកាឡូរបានចា៎អញ្ចឹងគឺវាមានសារៈសំខាន់ហើយមួយទៀតពេលដែលយើងញ៉ាំចាំវាអាចជួយដេញជាតិពុលចេញពីក្នុងរាងកាយរបស់យើងបន្ថែមទៀតចាអញ្ចឹងគឺយើងគួរទម្លាប់ញ៉ាំទឹកឲ្យបានច្រើនហើយជាពិសេសគឺយើងអាចញ៉ាំជាមួយនឹងទឹកត្រជាក់ធម្មតាឬក៏ទឹកត្រជាក់ចាពេលដែលយើងញ៉ាំទឹកត្រជាក់ទៅគឺវាអាចជួយថែរក្សាសីតុណ្ហភាពនៅក្នុងរាងកាយរបស់យើងបានល្អប្រអីក្នុងរាងកាយរបស់យើងគឺសីតុណ្ហភាពជាទូទៅគឺ36អង្សាសេអញ្ចឹងបើយើងញ៉ាំទឹកត្រជាក់ហ្នឹងគឺវាអាចជួយរក្សាលំនឹងសីតុណ្ហភាពរបស់យើងហើយគឺវាអាចជួយដូចថាបំបត្តិសារធាតុគីតកាឡូរីនៅក្នុងរាងកាយរបស់យើងបានល្អផងដែរអញ្ចឹងគឺបងប្អូនដែលគាត់ធ្វើការសម្រក់កាឡូគឺគាត់គួរអនុវត្តដោយការញ៉ាំទឹកឲ្យបានច្រើនហើយវិញទៀតអាចថែទាំនៅក្នុងថែទាំដោយប្រើជាផលិតផលនៅក្នុងជំនឿធារាថែមទៀតកាន់តែល្អចា៎ហើយចំពោះផលិតផលហ្នឹងគឺមានឈ្មោះថា Water Hyaluron ចា៎ហើយចំពោះផលិតផលហ្នឹងគឺវាជួយលាងជាតិពុលហើយជួយផ្ដល់សំណើមស្បែកយើងពេញមកតួខ្លួនតែម្ដងហើយរសជាតិឆ្ងាញ់មែនទែនអញ្ចឹងយើងអាចញ៉ាំមួយទឹកក៏បានឬក៏យើងអាចញ៉ាំអាហារហ្នឹងទឹកហ្នឹងគឺជំនួសអាហារដែលយើងញ៉ាំប្រចាំថ្ងៃពេលដែលយើងហេវអីក៏បានដែរគឺល្អដើម្បីជួយឲ្យប្រព័ន្ធរំលាយរបស់យើងហ្នឹងគឺកាន់តែមានសុខថាវាដើរបានល្អបងចាចាល្អខ្លាំងមែនទែនព្រោះថាតកតងជាមួយនឹងប្រព័ន្ធរំលាយអាហារគឺជាគេហៅថាបើនិយាយពីក្នុងរាងកាយរបស់យើងគេប្រព័ន្ធ system មួយដំណាក់កាលចុងក្រោយគេដែលធ្វើការប្រមូលនៅកាកសំណល់អាហារហ្នឹងដើម្បីធ្វើការបញ្ចេញមកខាងក្រៅអញ្ចឹងបើសិនជាប្រព័ន្ធរំលាយអាហារអត់មានសុខភាពល្អទេចាយើងនឹងចាវាមនឹងបង្កនៅផលវិបាកចេញទៅជាជំងឺផ្សេងផ្សេងក្រៅពីបញ្ហាជំងឺហ្នឹងហើយក៏
việc che ở tập bốn đó sầm rót là bao nhiêu này chàng chứng cai bên nước miền tập lọ bảo vệ khác để chui ở tập bốn lìa hà bao nhiêu can lìa hà bao nhiêu chàng can lang man lo để bữa cái 시간 식사 습관은 기초 대사랑 낮추는 원인이 될 수가 있습니다. 늘 정해진 시간에 식사를 꾸준하게 하시는 것도 좋고요. 저녁에 특히 잠자는 시간 동안 기초 대사량이 툭 떨어져 있기 때문에 아침 식사는 꼭 하시는 게 좋습니다. 아침은 단백질 위주로 식단을 좀 준비하시는 게 좋은데요. 계란 후라이라든지 베이컨이라든지 우유 등과 함께 아침을 먹으면 몸도 무겁지 않고 기초 대사량도 좀 높일 수가 있으니까 아침은 꼭 준비해서 드시는 게 좋고요. 아침 식사하실 시간이 없으신 분들 가끔 계시거든요. 이런 분들은 저희 TR에서 권해드리는 유산균으로 관리하시기 바랍니다. ដែលមិនសូវល្អដល់ក្នុងរាងកាយរបស់យើងគឺលោកសៃក៏ចង់ជម្រាបសិនបើសិនជាបងប្អូនដែលថាជឿពីទាំងឡប់ទាំងអស់ហ្នឹងគឺអាចជួយឲ្យការរំលាយរបស់យើងហ្នឹងគឺឡើងខ្ពស់បានផងដែរចា៎ហើយទម្លាប់ទី1គឺការញ៉ាំអាហារបានទៀងអត់ទៀងទាត់ចា៎អញ្ចឹងពេលដែលយើងញ៉ាំអត់ទៀងទាត់គឺវាអាចបណ្ដាលឲ្យការរំលាយរបស់យើងហ្នឹងគឺវាសមត្ថភាពនៃការរំលាយអាហាររបស់យើងគឺមានការធ្លាក់ចុះចា៎គឺវាអត់សូវកិនបានល្អទេចា៎អញ្ចឹងគឺអាចធ្វើឲ្យដូចថារាងកាយរបស់យើងហ្នឹងគឺវាសុខភាពគឺទៅតាមនឹងដែរហើយនឹងវិញទៀតគឺការទ្រលប់ពេលដែលមុននៅយើងចូលគេងពេលដែលយើងកំពុងតែគេងគឺការរំលាយអាហាររបស់យើងគឺវាអត់ដំណើរការនោះទេអញ្ចឹងគឺបើសិនជាពេលព្រឹកឡើងគឺយើងគួរទ្រលប់ញ៉ាំអាហារពេលព្រឹកជាការឲ្យយើងកុំទុកពោះទៅទេព្រោះអីពេលយប់យើងទុកពោះទៅនេះហើយដល់ពេលដល់ព្រឹកយើងលងដល់ពេលថ្ងៃត្រង់អញ្ចឹងវាពេលវារៀងឆ្ងាយនេះចាអញ្ចឹងគឺលោកសៃក៏ថាពេលព្រឹកឡើងគឺគួរទ្រលប់ធ្វើអាហារពេលព្រឹកញ៉ាំដើម្បីជួយឲ្យប្រព័ន្ធរំលាយអាហាររបស់យើងនឹងគឺដើរបានល្អហើយយើងកំណត់ពេលនៃការញ៉ាំនឹងឲ្យបានច្បាស់លាស់ថាមួយថ្ងៃ2ដងឬក៏3ដងគឺក្នុងពេលជាក់លាក់មួយជាការល្អចាហើយពេលព្រឹកបើសិនជាយើងថាប្របាក់ការធ្វើម្ហូបអីគឺយើងអាចក៏ចៀនពងទាឬក៏ញ៉ាំជាភេទបេខុនចាឬក៏ញ៉ាំទឹកដោះគោអីជាមួយគ្នាទៅក៏ល្អដែរព្រោះអីអាហារទាំងអស់នោះយើងញ៉ាំទៅយើងឆ្អែតហើយអត់សូវធ្ងន់ខ្លួនទេចាវាអត់ផ្ដល់ផលរំខានពេលព្រឹកឡើងយើងធ្វើការនោះទេចាហើយនឹងមួយវិញទៀតគឺលោកសៃគាត់ថាបងប្អូនឯងគាត់ថាខ្ជិលធ្វើច្រើនណាស់អញ្ចឹងគាត់ចង់រកវិធីសាស្ត្រអីមួយដែលងាយស្រួលហើយអាចជំនួសអាហារពេលព្រឹកបានគឺលោកសៃគាត់ចង់ណែនាំជាប្រភេទអាហារអំបោនៅក្នុងធារៈដែលមានឈ្មោះថាយូសានឈូនចា៎ហើយយូសានឈូនគឺជាប្រភេទម្សៅក្នុងការញ៉ាំគឺវាមានរសជាតិទឹកដោះគោហើយមានជាតិសណ្ដែកនៅក្នុងនឹងចា៎ពេលដែលយើងហូបទៅគឺវាអាចជួយឲ្យសារពាងកាយរបស់យើងនឹងសុខភាពល្អហើយយើងមានអាហាររាងឆ្អែតយើងអាចហូបជំនួសបាយបានផងដែរហើយរាងស្រាលខ្លួនល្អចា៎ចា៎ចាអរគុណចឹងយើងខ្ញុំក៏នៅមានសំណួរបន្តទៀតចាតែពេលនេះសូមអនុញ្ញាតសម្រាប់បន្តិចសិនជួបគ្នាបន្តទៀតនៅវគ្គទី2នៃកិច្ចសម្ភាសន៍ Korea Thera Beauty Show អញ្ចឹងគឺកំពុងតែធ្វើការពិភាក្សាក៏ដូចជាចែកម្លែកជូនតាក់ទងជាមួយនឹងការរំលាយអាហារផងដែរចាអញ្ចឹងបន្តទៀតចង់ដឹងថាដើម្បីចាឲ្យប្រព័ន្ធរំលាយអាហាររបស់យើងដំណើរការល្អតើយើងគួរតែជ្រើសរើសការហាត់ប្រាណបែបណាចានេះ운동할 때는 아무래도 유산소 운동과 근력 운동을 같이 하시는 게 좋습니다. 일주일에 3-4회 정도 근력 운동과 유산소 운동을 하시면은 기초 대사량이 가장 큰 부분이 근육량을 높이는데 굉장히 많은 도움을 줄 수가 있는데요. 기초대사량이 소비되는 근육에서 우리 몸에서 근육량이 적어지게 되면 아무래도 기초대사량이 떨어질 수가 있으니까 근육량 높일 수 있는 유산소 운동과 근력 운동을 함께 하시는 게 좋습니다. 특히 여자보다는 남자가 근육량이 많기 때문에 살이 좀 여자보다 들지는 경우도 좀 많이 있고요. 우리 몸에서 부피가 큰 허벅지나 엉덩이 가슴 부위는 근육량을 유지하기 위해서 많은 칼로리가 필요하기 때문에 근력 운동 그 부분에 좀 열심히 해주시는 것도 칼로리 소모에 많은 도움을 줄 수가 있습니다. 기초대사량을 높일 수 있는 운동이나 운동 전후에 저희 TR에서 권해드린 라인의 케어를 하시면은 굉장히 힘도 많이 생기고요. 근력에도 많은 도움을 줄 수가 있습니다. គាត់ថាចំពោះការធ្វើលំហាត់ប្រាណបើសិនជាយើងធ្វើតែមួយមុខវាជួយជំនួយដល់រាងកាយរបស់យើងក៏ពិតមែនប៉ុន្តែបើសិនជាយើងធ្វើការលំហាត់ប្រាណដោយការហាត់យកអុកស៊ីសែនហាត់ក្នុងកម្រិតស្រាលហើយនឹងហាត់បែបសាច់ដុំហ្នឹងគឺមិចបញ្ចូលគ្នាគឺវាអាចជួយសុខភាពកាន់តែខ្ពស់បានផងដែរជាពិសេសបើសិនជាបងប្អូនព្យាយាមធ្វើការលំហាត់ប្រាណយ៉ាងហោចណាស់ក៏មួយសប្តាហ៍បាន3ទៅ4ដងជាការល្អចា៎ដូចជាការហាត់ប្រាណស្រាលស្រាលជាការរត់ត្រឹកទៅឬក៏ការរត់អីម៉ាស៊ីនតបមកបានយើងធ្វើការហាត់សាច់ដុំហ្នឹងពីលើជាមួយគ្នាគឺវាល្អមែនទែនសម្រាប់បងប្អូនដែលគាត់ចង់ឲ្យការរំលាយអាហាររបស់គាត់ហ្នឹងដំណើរការបានល្អចា៎ហើយជាពិសេសគឺការរំលាយអាហាររបស់រាងកាយរបស់យើងគឺវាពេលដែលយើងរំលាយទៅវាអាចវិវត្តទៅជាសាច់ដុំអីផ្សេងផ្សេងហើយចំពោះបងប្អូនស្ត្រីគឺអត់សូវងាយឡើងសាច់ដុំដូចបុរសទេបុរសពេលដែលយើងអាការរំលាយអាហារហ្នឹងទៅគឺវាអាចធ្វើឲ្យ
មានសាច់ដុំច្រើនជាងនារីអញ្ចឹងគឺនារីគឺអាចអត់សូវមានសាច់ដុំវាអាចកាត់ជាជាតិខ្លាញ់អីផ្សេងៗបានផងដែរចាហើយជាពិសេសគឺនៅត្រង់ផ្លូវឬក៏គូតឬក៏ផ្នែកផ្សេងៗឬត្រូងចាអញ្ចឹងគឺជាពួកបងប្អូនដែលគាត់ចង់ធ្វើការថែទាំការសម្ហាត់ប្រាណឲ្យបានល្អហើយនឹងចង់រីថា រក្សាអាចិតក៏លីនៅក្នុងរាងកាយរបស់យើងដែលចាំបាច់នឹងឲ្យមានលំនឹងល្អគឺយើងគួរតែជាពិសេសគឺយើងគួរកាត់បន្ថយចិត្តការព្រីឲ្យច្រើនដើម្បីឲ្យប្រព័ន្ធរំលាយរបស់យើងនឹងដំណើរការកាន់តែល្អចាអញ្ចឹងគឺទៀមទានក្នុងការហាត់ប្រាណហើយបើសិនជាយើងធ្វើមុននឹងយើងធ្វើលំហាត់ប្រាណពេលខ្លះយើងមានការនឿយហត់អស់កម្លាំងនៅការងារអញ្ចឹងដល់ពេលយើងហាត់ប្រាណមានកម្លាំងហាត់ប្រាណទេចាអញ្ចឹងគឺបងប្អូនអាចអញ្ជើញមកធីរ៉ា
សេវាកម្មនឹងហើយយើងធ្វើការលំហាត់ប្រាណគឺសុខភាពគឺល្អខ្លាំងមែនទែនចាពេលដែលស្រកទៅគឺស្បែកយើងតឹងល្អហើយយើងមានកម្លាំងហើយក្មេងហើយស្បែកភ្លឺស្រស់ថ្លាហើយប្រព័ន្ធរំលាយរបស់យើងក៏កាន់តែមាំទាំជាងមុនទៀតផងដែរចាដោយសារសេវាកម្ម Clinic ហ្នឹងគឺជាសេវាកម្មមួយដែលល្បីនៅធារាហើយនៅពេលបងប្អូនធ្វើគាត់បានផលច្រើនគឺជួយគេហៅថាឲ្យគាត់មានកម្លាំងទី1ទី2គឺធ្វើឲ្យគាត់អត់សូវ clean ទី3គឺធ្វើឲ្យគាត់ស្អាតពីខាងក្នុងមកតែម្ដងទី4ទៀតគឺធ្វើឲ្យគាត់ការបណ្ដុះនៅ collagen ស្បែករបស់គាត់ក៏បំបត្តិនៅអាចជួយទុយទុយអីក៏បាត់ដែរទី5ទៀតគឺជួយធ្វើឲ្យសក់អីដុះពេញគ្រប់កន្លែងចាទី6ទី7ទី8ទី9ដូចគ្នាដែរអញ្ចឹងទាំងអស់សរុបចូលចាមាន discount 50%បាទបាទជានីតាជាបែតជាមែនដែរចាសេវាកម្មឡាញនេះនឹងនិយាយទៅគឺមានបើនិយាយទៅគឺរាប់ពីចំណុចល្អវិញដល់100ហ៎តែដល់ពេលខ្ញុំរាប់ដល់100ទៅវាអស់ម៉ោងយើងចាអញ្ចឹងឯងសួរម្ដងយើងចាសម្រាប់សំណួរដែលចង់សួរលោកស្រីបន្ថែមទៀតពាក់ព័ន្ធជាមួយអាហារតើយើងគួរញ៉ាំអាហារបែបណាដើម្បីជួយបង្កើនការរំលាយអាហាររបស់យើងបានល្អនេះ다이어트할때지방만빠지는게아니라근육도함께줄기때문에근육량에도움을줄수있는단백질이들어있는음식을드시는게좋습니다단백질음식은소화를시키기위해서에너지를필요하는데요그때몸의기초대사량이증가하면서단백질이부족하지않게근육량에손실이생기지않게끔단백질을꾸준하게드시는것도좋은방법이고요특히고추에들어있는캡사이신으로인해서몸에열이생기면은아무래도신진대사를도와주기때문에굉장히몸을건강하게만들수가있고기초대사량도높일수가있습니다저희 TRI 선평소기초대사량높일수있게 NSK 로관리해드리고있습니다គាត់ថានៅពេលដែលយើងធ្វើការសម្រក់កាឡូអញ្ចឹងគឺពេលខ្លះគឺយើងត្រូវការកម្ចាត់ជាតិខ្លាញ់ហើយនឹងជួយអាសាច់ដុំរបស់យើងនឹងគឺរាងកាត់បន្ថយជាងមុនគឺជាការល្អចាជាពិសេសគឺសម្រាប់នារីចាហើយក៏ប៉ុន្តែចំពោះបុរសគឺគាត់ផ្ដោតទៅលើសាច់ដុំហីចាគឺខុសគ្នាចាអញ្ចឹងចំពោះអាហារដែលសំខាន់បំផុតគឺយើងញ៉ាំអាហារដែលមានជាតិប្រូតេអ៊ីនចាបើមិនជាយើងញ៉ាំជាតិប្រូតេអ៊ីនច្រើនគឺវាអាចជួយឲ្យប្រព័ន្ធរំលាយអាហាររបស់យើងនឹងគឺដំណើរការបានកាន់តែល្អចាហើយចំពោះមួយវិញទៀតគឺវាអាចជួយបង្កើនធម៌ពលនៅក្នុងរាងកាយយើងនឹងកាន់តែល្អថែមជាងនឹងទៀតហើយជាពិសេសគឺរាងកាយរបស់យើងគឺវាអារំលាយនឹងគឺវាអាប្រព័ន្ធរំលាយអាហាររបស់យើងនឹងឡើងកាន់តែខ្លាំងចាហើយចំពោះអាហារដែលលោកសេគាត់ចង់ណែនាំបងប្អូនគឺយើងអាចញ៉ាំអាហារដែលមានជាតិប្រូតេអ៊ីនហើយជាពិសេសគឺញ៉ាំជាប្រភេទម្ទេសចាអូចាម្ទេសហ្នឹងវាមានម្ទេសចូល fiber ហើយចាម្ទេសហ្នឹងប្រូតេអ៊ីនផ្សេងតែពេលអាហារគូផ្សំបន្ថែមទៀតគឺម្ទេសហ្នឹងវាមានជាតិខប់សៃសិនអាហ្នឹងវាមាននៅក្នុងហ្នឹងអញ្ចឹងពេលដែលយើងញ៉ាំទៅគឺវាអាចជួយបង្កើនកម្ដៅនៅក្នុងរាងកាយរបស់យើងអញ្ចឹងធ្វើឲ្យចលនាឈាមរបស់យើងហ្នឹងគឺវារត់បានល្អអញ្ចឹងដល់ពេលវារត់បានល្អធ្វើឲ្យអាប្រព័ន្ធរំលាយរបស់យើងហ្នឹងវាមានកម្លាំងកាន់តែខ្លាំងក្នុងការកិនចាអញ្ចឹងគឺវាអាចជួយទ្រទ្រង់រាងកាយរបស់យើងបន្ថែមទៀតចាហើយបើសិនជាបងប្អូនដែលគាត់ចង់ធ្វើការថែទាំដើម្បីឲ្យប្រព័ន្ធរាងកាយជាពិសេសគឺការរំលាយអាហាររបស់គាត់នឹងកាន់តែដំណើរការគួរគាត់អាចធ្វើជាសេវាកម្មដែលមានឈ្មោះថា NS Care បន្ថែមទៀតគឺការល្អនៅក្នុងមជ្ឈមណ្ឌលធារាតតែម្ដងហើយមិនត្រឹមតែជួយស្បែកគឺសុខភាពល្អទាំងអស់នឹងថាអីសេវាកម្មធារាភិកចិនបានទាំងសម្រាប់គឺសុខភាពនឹងដើរទៅជាមួយគ្នាតែម្ដងចាពួកឯងវាជំនួយពីខាងក្នុងសូម្បីតែយើងធ្វើសេវាកម្មជាមួយនឹងប្រើប្រាស់នៅម៉ាស៊ីនចាក៏វាជួយបានច្រើនខ្លាំងមែនទែនចាអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទេសនាចាគឺបានស្វែងយល់អំពីការរំលាយអាហារហើយក៏ដូចជាចាអាចនឹងថាបងប្អូនពីសំណួរទី1ដល់ទី5ចាបងប្អូនមានការកត់ត្រាទុកចាទាំងសេវាកម្មនិងផលិតផលជ័យមកធីរ៉ាបានចាសេវាកម្មគឺមានការចុះបញ្ចុះតម្លៃ 50% ហើយនិងផលិតផលមានការបញ្ចុះតម្លៃ 40% ចាលោកស្រីចាមានពេចយ៉ាងណាដែរសូមជឿនេះជួយទៀតនៅ오시는 분들께이제혈관안에지방이좀많이쌓여서건강상태가안좋다고걱정하시면서저희 TRI 에서구매하신닥터한지로관리하신다면굉장히혈관이깨끗해졌다는의사선생님이말씀을들었다고그렇게저한테기분좋게말씀하셨는데
있는데요. 저희 티아라에서는 건강뿐만 아니라 피부, 그 다음에 날씬해지는 케어들이, 여러 가지 케어들이 준비되어 있습니다. 안전하고 편안하게 받을 수가 있고요. 집에서 관리할 수 있는 홈케어 제품도 준비되어 있으니까 저희 티아라에 오셔서 건강해지시고 예뻐해지시기 바랍니다. ក៏ថាមានតែជួនជាស្ដែងណាគាត់អញ្ជើញមកធេរ៉ាអញ្ចឹងគឺគាត់មានបញ្ហាដូចថាលើសជាតិខ្លាញ់នៅក្នុងសរសៃឈាមឬក៏គ្រឿងក្នុងរបស់គាត់ចាស់ពេលដែលគាត់ជាវជាអាហារប៉ុនក្នុងឈាមទៅធេរ៉ាទៅប្រើប្រាស់គឺមានអារម្មណ៍ថារាងកាយរបស់គាត់នឹងរាងស្រាលខ្លួនជាងមុនហើយសុខភាពល្អជាងមុនហើយសម្បីតែដុកទ័រក៏សរសើរថាសុខភាពរបស់គាត់នឹងមានភាពប្រសើរល្អជាងមុនដែរអញ្ចឹងក៏គាត់អញ្ជើញមកក៏អរគុណលោកសាស្
វេលាគ្រប់គ្រាន់ចេញមកធេរ៉ាបតក៏គាត់គាត់តែប្រឹក្សាយោបល់ជាមួយលោកស្រីហើយនឹងរកវិធីសាស្ត្រដែលអាចធ្វើការថែទាំនៅផ្ទះបានមិនថាម៉ាស៊ីនឬក៏ជាផលិតផលគឺមានច្រើនមែនទែនចាដើម្បីតម្រូវការអតិជនអញ្ចឹងបងប្អូនអាចអញ្ជើញប្រឹក្សាយោបល់ដើម្បីទទួលបានព័ត៌មានល្អថ្មីហើយនឹងពេលដែលយើងអនុវត្តហើយគឺបានស្អាតស្អាតនិងសុខភាពល្អទាំងអស់គ្នាផងដែរចាអញ្ជើញមកភ្លាមគឺចង់ធ្វើសេវាកម្មអីគឺមានភ្លាមភ្លាមតែម្ដងមិនបងអង្គយូរនោះទេអញ្ចឹងបងប្អូនអាចអញ្ជើញមកធីរ៉ាបានទីតាំងផ្ទះលេខ64ផ្លូវលេខ566សង្កាត់បឹងកក់ពីខណ្ឌទួលគោករាជធានីភ្នំពេញឬក៏តេតតំកាន់លេខទូរស័ព្ទ010 9 77 0834 012 012 843 355និង Facebook Page Korea Thira Beauty Show ហើយនឹងអរគុណដល់ផលិតផលលោកតើធីរ៉ានិងអរគុណដល់កញ្ញានិមលដែលបានជួយចូលរួមមានពេលពេញយ៉ាងណាដែរចា៎យើងក្រោយសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាចា៎ហើយអរគុណដល់ទីកាននេះអរគុណដល់លោកស្រីចា៎ដែលផ្ដល់កិត្តិយសសម្រាប់នេះខ្ញុំចា៎ហើយចូលរួមជាមួយកម្មវិធីនេះគឺចំណេញមែនទែនខ្ញុំដឹងឲ្យគេហៅថាវិធីសាស្ត្រនៅក្នុងការថែរក្សាសម្រស់ជាច្រើនអញ្ចឹងបងប្អូនទាំងអស់គ្នាបើចង់ស្អាតកុំភ្លេចជាមួយនឹងធីរ៉ាចាអរគុណមែនទែនដល់ចាអរគុណច្រើនអរគុណដល់លោកស្រីបងប្អូនស្រីនិងសូមអរគុណដល់លោកស្រីដែលកំពុងតែតាមដានទស្សនាជាមួយនឹងកិច្ចសម្ភារ Korea Thera Beauty Show ពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមគោរពលា